អ្នកការពារសិទ្ធិមនុស្សបានស្នើឲ្យមានការពិចារណាឡើងវិញចំពោះការចោទប្រកាន់ទៅលើយុវជន8នាក់ពីបទរួមគំនិតក្បត់នៅក្នុងចំណោមមនុស្សជិត100នាក់ដែលត្រូវបានចាប់ខ្លួនគឺជាការចាប់ខ្លួនចំពេលដែលសមត្ថកិច្ចរឹតបន្តឹងការធ្វើដំណើរចូលមកទីក្រុងភ្នំពេញស្របពេលដែលមានការប្រកាសធ្វើបាតកម្មពីក្រុមប្រឆាំងនៅក្រៅប្រទេសកាលពីថ្ងៃទី18ខែសីហាអ្នកការពារសិទ្ធិមនុស្សបានហៅការចាប់ខ្លួនមនុស្សជិត100នាក់នេះថាធ្វើឡើងដោយគ្មានមូលដ្ឋានតែមន្ត្រីរដ្ឋាភិបាលបានការពារចំណាត់ការផ្លូវច្បាប់របស់ខ្លួនលោកនីសុខាប្រធានសមាគមការពារសិទ្ធិមនុស្សអាត់ហុកយល់ថាបើយុវជនទាំងនោះគ្រាន់តែឡើងមកចូលរួមសិក្ខាសាលាជាមួយអង្គការកម្មវិធីអភិវឌ្ឍយុវជន YODP សមត្ថកិច្ចគួរតែពិចារណាឡើងវិញទម្លាក់បទចោលទៅលើពួកគេទី1ខ្ញុំយល់ថាបើសម្រាប់សកម្មភាពរបស់យុវជនពិសេសគឺយុវជនដែលត្រូវបានចាប់ខ្លួនហើយគាត់មានគោលដៅមួយគឺឡើងមកដើម្បីចូលរួមសិក្ខាសាលាជាមួយនឹងខាង YODP ខ្ញុំគិតថាក្រុមយុវជនទាំងអស់នឹងហាក់បីដូចជាមិនមានមូលដ្ឋានណាមួយដែលអាចទៅចោទប្រកាន់គាត់ថាគាត់មកចូលរួមធ្វើបាតកម្មដើម្បីប្រឆាំងឬក៏ដួលរំលំរដ្ឋាភិបាលឬក៏អីនោះទេខ្ញុំគិតថាការចោទប្រកាន់ទៅលើបទល្មើសនេះវាហាក់បីដូចជាធ្ងន់ធ្ងរណាស់ហើយមុននឹងយើងចោទប្រកាន់បែបហ្នឹងខ្ញុំគិតថាវាទល់តែមានភ័ស្តុតាងច្បាស់លាស់ណាបានយើងគួរតែមានភ័ស្តុតាងឲ្យបានច្បាស់លាស់មុននឹងធ្វើការចោទប្រកាន់ប៉ុន្តែបើសិនជាសម្រាប់ខ្ញុំដែលខ្ញុំបានតាមដាននៅក្នុងករណីហ្នឹងគឺថាក្រុមយុវជនទាំងអស់ហ្នឹងដូចជាមិនមានគោលបំណងឡើងមកធ្វើបាតកម្មទេនេះហើយក៏មិនមានគោលបំណងណាមកធ្វើបាតកម្មក្នុងការផ្ដួលរំលំរដ្ឋាភិបាលតែគឺពួកគាត់ឡើងមកក្នុងន័យមកចូលរួមសិក្ខាសាលាពីអង្គការ YODP ហើយអង្គការ YODP ហ្នឹងគឺគាត់បានបញ្ជាក់នៅក្នុងកម្មវិធីរបស់គាត់ហើយគាត់បានហៅមានឈ្មោះណាមកចូលរួមសិក្ខាសាលានឹងទៀតខ្ញុំគិតថានេះមិនគួរមានការចោទប្រកាន់បែបនឹងទៅលើក្រុមយុវជនមួយចំនួននេះទេបាទមានយុវជនយ៉ាងតិច8នាក់ត្រូវបានចោទប្រកាន់និងឃុំខ្លួនពីបទរួមគំនិតក្បត់ដែលប្រឈមនឹងការជាប់ទោសពី5ទៅ10ឆ្នាំបន្ទាប់ពីពួកគេត្រូវបានចាប់ខ្លួនជួនចំពេលដែលសមត្ថកិច្ចកំពុងតែរឹតបន្តឹងការធ្វើដំណើរចូលមកទីក្រុងភ្នំពេញស្របពេលដែលមានការប្រកាសធ្វើបាតកម្មពីក្រុមប្រឆាំងនៅក្រៅប្រទេសកាលពីថ្ងៃទី18ខែសីហាឆ្នាំ2024យុវជនទាំងនេះមាន5នាក់ជាសមាជិកសមាគមសម្ព័ន្ធនិស្សិតបញ្ញវន្តខ្មែរ2នាក់ជាបុគ្គលិកអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជននិងម្នាក់ទៀតជាសមាជិកក្រុមយុវជនអ្នកបន្តដំណើរលោករស់សុថាប្រធានអង្គការសម្ព័ន្ធភាពការពារសិទ្ធិមនុស្សកម្ពុជាហៅកាត់តាច្រាក់បានអះអាងថាលោកទទួលបានព័ត៌មានថាអង្គការកម្មវិធីអភិវឌ្ឍធនធានយុវជន YODP មានកម្មវិធីវេទិកាយុវជនមួយនៅចំពេលដែលមានការប្រកាសធ្វើបាតកម្មពីក្រុមប្រឆាំងនៅក្រៅប្រទេសដែលនាំឲ្យយុវជនមួយចំនួនត្រូវឡើងមកចូលរួមវេទិកានេះហើយជួនពេលដែលសមត្ថកិច្ចកំពុងតែរឹតបន្តឹងបាទថ្ងៃទី18នេះខ្ញុំបានទទួលព័ត៌មានពីនាយកអង្គការ YODP នឹងដែរថាក្រុមធ្វើឬវេទិកាយុវជនជាមិនដឹងខ្ញុំមិនតបបានឃើញ program ច្បាស់លាស់ទេគាត់ថាវាចំថ្ងៃគ្នាអង្គការហ្នឹងគឺអត់មានបានដឹងអីទេបើយើងតាមតម្រូវដែលយើងធ្វើការគឺគេដាក់ផែនការធ្វើការជាប្រកដីហើយរឿងបញ្ហារដ្ឋាភិបាលស៊ើបអង្កេតដឹងពីរឿងផែនការធ្វើបាតកម្មអីហ្នឹងវាជារឿងដ៏ល្អមួយតែអាចថាលទ្ធភាពគឺអង្គការអត់ដឹងព្រោះអង្គការអត់ដឹងគឺដាក់ផែនការចំថ្ងៃដូចគ្នាបាទហើយខ្ញុំគិតថាអង្គការ YRP នេះក៏បានជួបបញ្ញាធរជាបន្តបន្ទាប់ដែរបានបញ្ជាក់ពីរឿងដែលដាក់កម្មវិធីជាប់នឹងបាទដែលដោយមិនដឹងនឹងគ
ឃើញថាមានយុវជនមួយចំនួនត្រូវបានដោះលែងអញ្ចឹងខ្ញុំមិនដឹងថា8នាក់នោះនរណាទេរកថាហើយរដ្ឋាភិបាលលោកពិចារណាអំពីអង្គហេតុណាច្បាស់លាស់បាទឯកសារទាំងអស់ហ្នឹងវាអាចមានបាទដូចជាយើងមើលលើកម្មវិធីកំណត់ហេតុប្រជុំនៃផ្សេងផ្សេងវាអាចបញ្ជាក់អំពីពីពិតនៃថាផែនការដែលឡាយពីគ្នាមិនតែកព័ន្ធគ្នាណាជាយុបល់ខ្ញុំគឺថាអាចអាញាធរលោកពិនិត្យមើលអង្គហេតុទាំងហ្នឹងមានកំណត់ហេតុកម្មវិធីនឹងមានស័ក្តិសិទ្ធិជាច្រើនអញ្ចឹងណាវាគិតថារឿងការងារនេះវាមិនខ្វះស័ក្តិសិទ្ធិទេក្នុងចំណោមរបស់ពលហ្នឹងក៏ប៉ុន្តែលោកជិនម៉ាលីនអ្នកនាំពាក្យក្រសួងយុតិធធបានបញ្ជាក់ប្រាប់វិទ្យុបរាងអន្តរជាតិ AFE យ៉ាងខ្លីថាបើអ្នកទាំងនោះមានភ័ស្តុតាងដល់បន្ទុកដែលរឹងមាំគួរតែប្រើប្រាស់ភ័ស្តុតាងទាំងនោះតតាំងជាមួយនឹងសមត្ថកិច្ចនិងប្រើប្រាស់សិទ្ធិការពារខ្លួនតាមនីតិវិធីច្បាប់និងតុលាការតែលោកថាបើគ្រាន់តែមានការអះអាងផ្ទាល់មាត់ដើម្បីបិទបាំងអំពើល្មើសរបស់ខ្លួនគឺមិនអាចទៅរួចនោះទេបើតាមក្រុមអង្គការសិទ្ធិមនុស្សគឺមានមនុស្សជិត100នាក់ភាគច្រើនជាយុវជនត្រូវបានចាប់ខ្លួននៅក្នុងពេលដែលសមត្ថកិច្ចរឹតបន្តឹងសន្តិសុខនៅក្នុងទីក្រុងភ្នំពេញគ្រាដែលក្រុមប្រឆាំងប្រកាសធ្វើបាតកម្មកាលពីថ្ងៃទី18ខែសីហាឆ្នាំ2024ដើម្បីទាមទារឲ្យរដ្ឋាភិបាលកម្ពុជាដកខ្លួនចេញពីគម្រោងអភិវឌ្ឍត្រីកោន CLV តែលោកឆៃគឹមខឿនអ្នកនាំពាក្យអគ្គស្នងការនគរបាលជាតិបានអះអាងថាសមត្ថកិច្ចមានភស្តុតាងគ្រប់គ្រាន់បញ្ជាក់ថាអ្នកដែលត្រូវបានចាប់ខ្លួនគឺពួកគេប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលខ្ញុំអត់ដឹងថាអង្គការទាំងនោះគាត់មានភ្នាក់ងារស៊ើបកេតស្រាវជ្រាវទួលេខជួយសមត្ថកិច្ចប្រតិបត្តិការតាមរយៈណាខ្ញុំក៏មិនដឹងថាគាត់បានទួលេខមកពីណាដែរហើយខ្ញុំមិនបញ្ជាក់ជូននេះប៉ុន្តែការចោទប្រកាន់ថាសត្វសកម្មជននេះសកម្មជននោះចង់បញ្ជាក់វិញថាមានស្អីដែលបញ្ជាក់ថាអតតញ្ញជាសកម្មជនបឋមសកម្មជនស្អីនោះបាទទី1ទី2បើជាសកម្មជនគឺមានសិទ្ធិអំណាចគ្រប់គ្រងសម្រាប់ធ្វើកុបកម្មទេមិនមែនជាការសម្ដែងមតិទេវាគ្រាន់តែជាផ្លាកបាំងពីមុខនៃអំពើទុច្ចរិតនិងផែនការទុច្ចរិតរបស់ពួកនោះទេសមត្ថកិច្ចចាប់ខ្លួនគឺមានភស្តុតាងមានអីច្បាស់លាស់គឺគេទប់ស្កាត់មិនឲ្យមានចលាចលក្នុងសង្គមហើយខ្ញុំក៏មិនដឹងថានៅប្រទេសណានៅស្រុកណាដែលសមត្ថកិច្ចស្រាវជ្រាវឯកសារដឹងព័ត៌មានប្រមូលផុសតាមបានថាគេនឹងធ្វើកុបកម្មហើយអត់ប្រក្រតីនោះទេយើងមានផុសតាមជាច្រើនដែលបញ្ជាក់បានថាគាត់មានបំណងធ្វើកុបកម្មបង្កចលាចលនៅឈានទៅផ្ដួលរំលំរដ្ឋាភិបាលតែអ្នកការពារសិទ្ធិមនុស្សដូចជាលោករស់សុថាយល់ថាចំណាត់ការរបស់រដ្ឋាភិបាលគឺតឹងរឹងទោះបីជាពុំមានសកម្មភាពបដកម្មណាមួយកើតឡើងក៏ដោយតាមធម៌ព្រះអានឹងថាការប្រកាន់តឹងខ្លាំងបាទការដែលអនុវត្តច្បាប់បែបនេះគឺមានលក្ខណៈតឹងរឹងខ្លាំងបាទដូចថាខ្ញុំនឹងក៏គិតថាវាមិនដល់វិធានការដល់ប៉ុណ្ណឹងណាសូមបញ្ជាក់ថាវិធានការនឹងមានសិទ្ធិភាពខ្លាំងណាស់បាទហើយអញ្ចឹងទៅវាតកិនទៅនឹងសិទ្ធិបច្ចេកទេសណាសិទ្ធិបច្ចេកទេសនឹងគឺថាដូចខ្ញុំបានបញ្ជាក់ក្នុងសេចក្តីលិខិតលំចំហរបស់អង្គការសម្ព័ន្ធភាពនោះយើងខ្ញុំបានបញ្ជាក់ក្នុងអស់ណាអានឹងគឺថារាល់កង្វល់ប្រជាពលរដ្ឋគឺថាគាត់អាចបញ្ជាក់ទេហើយអង្គការរដ្ឋនឹងគួរពិចារណាណារដ្ឋតំណាងគឺបានបញ្ជាអញ្ចឹងបាទបានណែនាំអញ្ចឹងឲ្យអង្គការរដ្ឋគឺទៅទទួលយកសំណូមពររបស់ប្រជាពលរដ្ឋណាលោកត្រាតែពួកគាត់ទៅធ្វើអ្វីមួយដោយហិង្សាណាបំផ្លិចបំផ្លាញទ្រព្យសម្បត្តិសាធារណៈអាហ្នឹងគឺជាបទឧក្រិដ្ឋផ្សេងទៀតណាដែលរដ្ឋាភិបាលគូយ៉ាងណាក៏ប៉ុន្តែក្នុងគោលបំណងមួយដើម្បីបញ្ចេញមតិទេអាហ្នឹងវារដ្ឋាភិបាលគូពិចារណាអានឹងក្នុងក្របខ័ណ្ឌនៃសិទ្ធិបញ្ចេញទេដែរណា
សម្រាប់លោកនីសុខាវិញយល់ថាការបង្ហាញឆន្ទៈគ្រប់គ្រងឬមិនគ្រប់គ្រងរបស់ពលរដ្ឋទៅនឹងសកម្មភាពណាមួយរបស់អាជ្ញាធរនោះគឺជាសិទ្ធិពលរដ្ឋដែលត្រូវបានធានាដោយច្បាប់នៅក្នុងសង្គមប្រជាធិបតេយ្យវាជារឿងមួយនៅក្នុងសង្គមប្រជាធិបតេយ្យវាជាសិទ្ធិមួយនៅក្នុងសង្គមប្រជាធិបតេយ្យទេវាមិនមែនជារឿងអីអំពើខុសច្បាប់ទេអញ្ចឹងនៅក្នុងការអភិវឌ្ឍរបស់រដ្ឋាភិបាលមិនមែនមានន័យថាគ្រប់ប្រទេសសិទ្ធិគ្រប់គ្រងទាំងអស់ទេពីព្រោះថាវាអាចមានមតិខ្លះវាអាចលើកឡើងគំនិតរបស់គេផ្ទុយអំពីអ្វីដែលរដ្ឋាភិបាលយល់ឃើញអីចឹងតែអញ្ចឹងមតិផ្ទុយទាំងអស់មិនមែនមានន័យថាជាកំហុសទេក្រុមដែលមានមតិផ្ទុយនឹងមិនមែនមានន័យថាវាមានកំហុសខាងផ្លូវច្បាប់ទេពីព្រោះសង្គមយើងជាសង្គមប្រជាធិបតេយ្យដូច្នេះតាមមតិស្របនិងមតិផ្ទុយទី1មតិស្របរដ្ឋាភិបាលក៏ទទួលយកទៅប៉ុន្តែមតិផ្ទុយក៏រដ្ឋាភិបាលគួរតែយកទៅពិចារណាដែរមិនមែនមានន័យថាចាត់ទុកថាក្រុមនឹងជាខ្មាំងជាសត្រូវទេពីព្រោះថានៅក្នុងគោលការណ៍ប្រជាធិបតេយ្យគេនិយាយថាពហុនិយមនឹងការអធិស្ឋានណាដូច្នេះពហុនិយមគឺថាទោះបីថាមតិភាគច្រើនយកពីបានការក៏ប៉ុន្តែក៏គួរតែមានការយោគយល់មានការអធិស្ឋានមានការពិចារណាទៅលើមតិភាគផ្សេងដែរប៉ុន្តែយើងឃើញថាថ្មីថ្មីនេះហាក់បីដូចជាប្រទេសកម្ពុជាយើងហាក់បីដូចជាអ្នកដែលមានមតិផ្ទុយពីអ្វីដែលជាការគិតរបស់រដ្ឋាភិបាលឬក៏អ្វីដែលជាសកម្មភាពរបស់រដ្ឋាភិបាលវាហាក់បីដូចជាអ្នកទាំងអស់នឹងប្រឈមទៅនឹងផ្លូវច្បាប់យ៉ាងច្រើនដែរទោះជាយ៉ាងណាលោកប៉ែនបូណាប្រធានអង្គភាពអ្នកនាំពាក្យរដ្ឋាភិបាលកម្ពុជាបានការពារចំពោះចំណាត់ការផ្លូវច្បាប់ទៅលើអ្នកទាំងនោះហើយសូមបញ្ជាក់ថាចំណាត់ការផ្លូវច្បាប់មិនមែនអំពើផ្ដាច់ការដូចជាការចោទប្រកាន់របស់ជនមួយចំនួនទេប្រទេសណាក៏ដោយគឺសិទ្ធិមានច្បាប់និងអនុវត្តច្បាប់ដូចគ្នាបើសិនបើប្រទេសមួយអត់ច្បាប់ហើយអត់អនុវត្តច្បាប់ទេគឺមិនអាចគ្រប់គ្រងរដ្ឋបានឡើយនៅកម្ពុជាខ្ញុំសូមបញ្ជាក់ការបញ្ចេញមតិមិនត្រូវបានហាមឃាត់ទេបាទផ្ទុយទៅវិញសេរីភាពបញ្ចេញមតិមានយ៉ាងទូលំទូលាយណាស់ប៉ុន្តែចំណាត់ការផ្លូវច្បាប់គឺធ្វើឡើងតែចំពោះបុគ្គលទាំងឡាយណាដែលប្រព្រឹត្តខុសច្បាប់តែប៉ុណ្ណោះបាទសូមបែងចែកឲ្យច្បាស់កន្លែងត្រង់នេះបាទសូមអង្គការទាំងឡាយបាទសង្គមស៊ីវិលក្នុងស្រុកក្តីក្រៅស្រុកក្តីបែងចែកឲ្យច្បាស់រវាងសេរីភាពបញ្ចេញមតិហើយនិងការរំលោភបំពានច្បាប់បើសិនជាអត់ចេះបែងចែកបញ្ហានឹងទេគាត់មិនអាចចេះតែនិយាយតាមនឹកឃើញបានទេបាទដូច្នេះដែលខ្លែងការទាំងឡាយទាំងពួងដែលពួកគាត់ធ្វើនេះវាអត់មានអីចម្លែកទេក្រុមដដែលដដែលហ្នឹងបាទគឺជាសេចក្តីខ្លែងការរបស់មនុស្សមួយក្រុមតូចដែលប្រមូលផ្ដុំគ្នាចងក្រងជាហៅខ្លួនថាជាអង្គការសង្គមស៊ីវិលឬអង្គការនេះអង្គការនោះដែលមិនឆ្លោះបញ្ចាំងអំពីឆន្ទៈរបស់ប្រជាពលរដ្ឋទេរាជរដ្ឋាភិបាលកើតចេញពីឆន្ទៈរបស់ប្រជាពលរដ្ឋជ្រើសរើសដោយប្រជាពលរដ្ឋហើយសម្បជាថាកម្ពុជាជារដ្ឋអធិបតេយ្យកើតចេញពីការបោះឆ្នោតអញ្ចឹងទេរាជរដ្ឋាភិបាលធ្វើការបម្រើផលប្រយោជន៍របស់ប្រជាពលរដ្ឋបាទជំវិញការចាប់ខ្លួនមនុស្សជិត100នាក់នេះត្រូវបានសភាអាស៊ានដើម្បីសិទ្ធិមនុស្សហៅកាត់ថា APHR បានចេញសេចក្តីថ្លែងការណ៍មួយដោយហៅចំណាត់ការរបស់រដ្ឋាភិបាលកម្ពុជាថាជាការបង្ក្រាបសម្លេងប្រឆាំងនិងជាការរំលោភសិទ្ធិមនុស្សយ៉ាងធ្ងន់ធ្ងរនិងបំពានទៅលើកតិកាសញ្ញាអន្តរជាតិស្តីពីសិទ្ធិពលរដ្ឋនិងសិទ្ធិនយោបាយនិងកំពុងតែបំផ្លាញនីតិរដ្ឋនៅក្នុងប្រទេសនៅក្នុងសេចក្តីថ្លែងការណ៍របស់សភាអាស៊ានដើម្បីសិទ្ធិមនុស្សដដែលបានគូបញ្ជាក់ថាចាប់តាំងពីខែកក្កដាឆ្នាំ2024មកសភាអាស៊ានបានកត់សម្គាល់ឃើញថាមានពលរដ្ឋយ៉ាងហោចណាស់94នាក់ត្រូវបានអាជ្ញាធរចាប់ខ្លួនបន្ទាប់ពីពួកគេចេញមុខរិះគន់ទៅលើគម្រោងអភិវឌ្ឍត្រីកោណ CLV
នៅក្នុងនោះមានមនុស្ស59នាក់ដែលមានទាំងកុមារផងត្រូវបានអាជ្ញាធរចាប់ប្រកាន់ដែលគ្មានមូលដ្ឋានច្បាស់លាស់